ការជ្រើសរើសគូស្រករដោយការផ្សំពងសម្បត្តិតាមជំនឿការរកគូស្រករមិនត្រឹមតែមើលខែឆ្នាំប៉ុណ្ណោះទេគឺត្រូវមើលធាតុឲ្យត្រូវគ្នាជាពិសេសការផ្សំគូសម្បត្តិទើបធ្វើឲ្យការរស់នៅចុះសម្រុងនិងរស់នៅប្រកបដោយភាពរីកចម្រើនការផ្សំឆ្នាំដើម្បីមើលសម្បត្តិរកគូស្រករមានដូចតទៅទី1ឆ្នាំជូតឆ្នាំជូតនិងឆ្នាំជូតសម្បត្តិអ្នកជំនួញឆ្នាំជូតនិងឆ្នាំឆ្លូវសម្បត្តិរាជគ្រូឆ្នាំជូតនិងឆ្នាំខាសម្បត្តិស្រីលោកទាឆ្នាំជូតនិងឆ្នាំថោះសម្បត្តិសេដ្ឋីឆ្នាំជូតនិងឆ្នាំរោងសម្បត្តិទូប៉ុកឆ្នាំជូតនិងឆ្នាំម្សាញ់សម្បត្តិស្រីលោកទាឆ្នាំជូតនិងឆ្នាំមមីសម្បត្តិនីក្រុមឆ្នាំជូតនិងឆ្នាំមមែសម្បត្តិទេវតាឆ្នាំជូតនិងឆ្នាំវកសម្បត្តិអ្នកចិញ្ចឹមជំនួញឆ្នាំជូតនិងឆ្នាំរកាសម្បត្តិមដំរីឆ្នាំជូតនិងឆ្នាំចសម្បត្តិនីពលឆ្នាំជូតនិងឆ្នាំកុលសម្បត្តិនាម៉ឺនទី2ឆ្នាំឆ្លូវឆ្នាំឆ្លូវនិងឆ្នាំជូតសម្បត្តិរាជគ្រូឆ្នាំឆ្លូវនិងឆ្នាំឆ្លូវសម្បត្តិសេដ្ឋីឆ្នាំឆ្លូវនិងឆ្នាំខាលសម្បត្តិស្ដេចព្រះរាជទានឆ្នាំឆ្លូវនិងឆ្នាំថោះសម្បត្តិនាយឃ្លាំងឆ្នាំឆ្លូវនិងឆ្នាំរោងសម្បត្តិខុនមនាងឆ្នាំឆ្លូវនិងឆ្នាំម្សាញ់សម្បត្តិនាម៉ឺនឆ្នាំឆ្លូវនិងឆ្នាំមមីសម្បត្តិនាយមដំរីឆ្នាំឆ្លូវនិងឆ្នាំមមែសម្បត្តិសេដ្ឋីឆ្នាំឆ្លូវនិងឆ្នាំវកសម្បត្តិទូអណ្ដែតទឹកឆ្នាំឆ្លូវនិងឆ្នាំរកាសម្បត្តិនីពលឆ្នាំឆ្លូវនិងឆ្នាំចសម្បត្តិព្រះឥន្ទឆ្នាំឆ្លូវនិងឆ្នាំកុលសម្បត្តិស្ដេចមារទី3ឆ្នាំខាលឆ្នាំខាលនិងឆ្នាំជូតសម្បត្តិស្រីលោកទាឆ្នាំខាលនិងឆ្នាំឆ្លូវសម្បត្តិស្ដេចព្រះរាជទានឆ្នាំខាលនិងឆ្នាំខាសម្បត្តិទាហានសាំឆ្នាំខាលនិងឆ្នាំថោះសម្បត្តិឈ្មួញសំពៅឆ្នាំខាលនិងឆ្នាំរោងសម្បត្តិនីសំពៅឆ្នាំខាលនិងឆ្នាំម្សាញ់សម្បត្តិជាងមាសឆ្នាំខាលនិងឆ្នាំមមីសម្បត្តិអ្នកគ្រូឆ្នាំខាលនិងឆ្នាំមមែសម្បត្តិទូកឈ្នួលឆ្នាំខាលនិងឆ្នាំវកសម្បត្តិអ្នកលក់ត្រីឆ្នាំខាលនិងឆ្នាំរកាសម្បត្តិមនុស្សសាមញ្ញឆ្នាំខាលនិងឆ្នាំចសម្បត្តិមន្ត្រីឆ្នាំខាលនិងឆ្នាំកុលសម្បត្តិទេវតាទី4ឆ្នាំថោះឆ្នាំថោះនិងឆ្នាំជូតសម្បត្តិសេដ្ឋីឆ្នាំថោះនិងឆ្នាំឆ្លូវសម្បត្តិនាយឃ្លាំងឆ្នាំថោះនិងឆ្នាំខាសម្បត្តិឈ្មួញសំពៅឆ្នាំថោះនិងឆ្នាំថោះសម្បត្តិសេដ្ឋីឆ្នាំថោះនិងឆ្នាំរោងសម្បត្តិអ្នកធ្វើស្រែឆ្នាំថោះនិងឆ្នាំម្សាញ់សម្បត្តិព្រំឆ្នាំថោះនិងឆ្នាំមមីសម្បត្តិបានពីការវិវាទគ្នាឆ្នាំថោះនិងឆ្នាំមមែសម្បត្តិមនុស្សអាក្រាតឆ្នាំថោះនិងឆ្នាំវកសម្បត្តិរាជគ្រូឆ្នាំថោះឆ្នាំរកាសម្បត្តិនីពលឆ្នាំថោះនិងឆ្នាំចសម្បត្តិម្ចាស់ទូកចម្លងឆ្នាំថោះនិងឆ្នាំកុលសម្បត្តិអរិយទឹកទី5ឆ្នាំរោងឆ្នាំរោងនិងឆ្នាំជូតសម្បត្តិទូកប៉ុកឆ្នាំរោងនិងឆ្នាំឆ្លូវសម្បត្តិខុនមនាងឆ្នាំរោងនិងឆ្នាំខាសម្បត្តិនាយសំពៅឆ្នាំរោងនិងឆ្នាំថោះសម្បត្តិអ្នកធ្វើស្រែឆ្នាំរោងនិងឆ្នាំរោងសម្បត្តិទេវតាឆ្នាំរោងនិងឆ្នាំម្សាញ់សម្បត្តិសេដ្ឋីឆ្នាំរោងនិងឆ្នាំមមីសម្បត្តិនាម៉ឺនឆ្នាំរោងនិងឆ្នាំមមែសម្បត្តិមន្ត្រីឆ្នាំរោងនិងឆ្នាំវកសម្បត្តិព្រះឥន្ទឆ្នាំរោងនិងឆ្នាំរកាសម្បត្តិស្រូវក្នុងជង្រុកឆ្នាំរោងនិងឆ្នាំចសម្បត្តិរួមគ្នាឆ្នាំរោងនិងឆ្នាំកុលសម្បត្តិល្អនៅជាមួយគ្នាបានសុខទី6ឆ្នាំម្សាញ់ឆ្នាំម្សាញ់និងឆ្នាំជូតសម្បត្តិស្រីលក់ទាឆ្នាំម្សាញ់និងឆ្នាំឆ្លូវសម្បត្តិនាម៉ឺនឆ្នាំម្សាញ់និងឆ្នាំខាសម្បត្តិជាងមាសឆ្នាំម្សាញ់និងឆ្នាំថោះសម្បត្តិតាព្រំ
ឆ្នាំម្សាញ់និងឆ្នាំរោងសម្បត្តិសេដ្ឋីឆ្នាំម្សាញ់និងឆ្នាំម្សាញ់សម្បត្តិបម្រើក្នុងរោងឆ្នាំម្សាញ់និងមមីសម្បត្តិសេដ្ឋីឆ្នាំម្សាញ់និងឆ្នាំមមែសម្បត្តិស្ដេចឆ្នាំម្សាញ់និងឆ្នាំវកសម្បត្តិអ្នកជាឆ្នាំម្សាញ់និងឆ្នាំរកាសម្បត្តិទេវតាឆ្នាំម្សាញ់និងឆ្នាំចសម្បត្តិព្រះរាជាឆ្នាំម្សាញ់និងឆ្នាំកសម្បត្តិកុដុម្ពីកទី7ឆ្នាំមមីឆ្នាំមមីនិងឆ្នាំជូតសម្បត្តិនាយក្រមឆ្នាំមមីនិងឆ្នាំឆ្លូវសម្បត្តិនាយម៉ងរីឆ្នាំមមីនិងឆ្នាំខាសម្បត្តិអ្នកគ្រូឆ្នាំមមីនិងឆ្នាំថោះសម្បត្តិបានពីវិវាទគ្នាឆ្នាំមមីនិងឆ្នាំរោងសម្បត្តិនាម៉ឺនឆ្នាំមមីនិងឆ្នាំម្សាញ់សម្បត្តិសេដ្ឋីឆ្នាំមមីនិងឆ្នាំមមីសម្បត្តិបុរោហិតឆ្នាំមមីនិងឆ្នាំមមែសម្បត្តិស្រីស្នំអគ្គមហេសីឆ្នាំមមីនិងឆ្នាំវកសម្បត្តិសេដ្ឋីឆ្នាំមមីនិងឆ្នាំរកាសម្បត្តិសេនាឆ្នាំមមីនិងឆ្នាំចសម្បត្តិងាយឃ្លាំងឆ្នាំមមីនិងឆ្នាំកុលសម្បត្តិអ្នកលេងទី8ឆ្នាំមមែឆ្នាំមមែនិងឆ្នាំជូតសម្បត្តិទេវតាឆ្នាំមមែនិងឆ្នាំឆ្លូវសម្បត្តិសេដ្ឋីឆ្នាំមមែនិងឆ្នាំខាលសម្បត្តិទុកឈ្នួលឆ្នាំមមែនិងឆ្នាំថោះសម្បត្តិមនុស្សអាក្រាតឆ្នាំមមែនិងឆ្នាំរោងសម្បត្តិមន្ត្រីឆ្នាំមមែនិងឆ្នាំម្សាញ់សម្បត្តិស្ដេចឆ្នាំមមែនិងឆ្នាំមមីសម្បត្តិស្រីស្នំអគ្គមហេសីឆ្នាំមមែនិងឆ្នាំមមែសម្បត្តិម្ចាស់ផ្ទះឆ្នាំមមែនិងឆ្នាំវកសម្បត្តិអ្នកចិញ្ចឹមគោឆ្នាំមមែនិងឆ្នាំរកាសម្បត្តិស្រីលក់ត្រីឆ្នាំមមែនិងឆ្នាំចសម្បត្តិមហាចៅឆ្នាំមមែនិងឆ្នាំកសម្បត្តិនាយសំពៅទី9ឆ្នាំវកឆ្នាំវកនិងឆ្នាំជូតសម្បត្តិអ្នកចិញ្ចួនឆ្នាំវកនិងឆ្នាំឆ្លូវសម្បត្តិទូកអណ្ដែតទឹកឆ្នាំវកនិងឆ្នាំខាសម្បត្តិអ្នកលក់ត្រីឆ្នាំវកនិងឆ្នាំថោះសម្បត្តិរាជគ្រូឆ្នាំវកនិងឆ្នាំរោងសម្បត្តិព្រះឥន្ទឆ្នាំវកនិងឆ្នាំម្សាញ់សម្បត្តិអ្នកជាឆ្នាំវកនិងឆ្នាំមមីសម្បត្តិសេដ្ឋីឆ្នាំវកនិងឆ្នាំមមែសម្បត្តិអ្នកចិញ្ចឹមគោឆ្នាំវកនិងឆ្នាំវកសម្បត្តិយក្សស្រីឆ្នាំវកនិងឆ្នាំរកាសម្បត្តិចិត្តត្រជាក់ឆ្នាំវកនិងឆ្នាំកសម្បត្តិទូកដឆ្នាំវកនិងឆ្នាំកុងសម្បត្តិមនុស្សសាមញ្ញទី10ឆ្នាំរកាឆ្នាំរកានិងឆ្នាំជូតសម្បត្តិមកដំរីឆ្នាំរកានិងឆ្នាំឆ្លូវសម្បត្តិមេជីវពលឆ្នាំរកានិងឆ្នាំខាសម្បត្តិមនុស្សសាមញ្ញឆ្នាំរកានិងឆ្នាំថោះសម្បត្តិនាយពលឆ្នាំរកានិងឆ្នាំរោងសម្បត្តិស្រូវក្នុងជង្រុកឆ្នាំរកានិងឆ្នាំម្សាញ់សម្បត្តិទេវតាឆ្នាំរកានិងឆ្នាំមមីសម្បត្តិសេនាឆ្នាំរកានិងឆ្នាំមមែសម្បត្តិស្រីលក់ត្រីឆ្នាំរកានិងឆ្នាំវកសម្បត្តិមនុស្សចិត្តត្រជាក់ឆ្នាំរកានិងឆ្នាំរកាសម្បត្តិមនុស្សចិញ្ចួនឆ្នាំរកានិងឆ្នាំចសម្បត្តិសេះក្នុងអាងឆ្នាំរកានិងឆ្នាំកសម្បត្តិជ្រូកក្នុងទៀនស្រាទី11ឆ្នាំចឆ្នាំចនិងឆ្នាំជូតសម្បត្តិនាយពលឆ្នាំចនិងឆ្នាំឆ្លូវសម្បត្តិព្រះឥន្ទឆ្នាំចនិងឆ្នាំខាសម្បត្តិមន្ត្រីឆ្នាំចនិងឆ្នាំថោះសម្បត្តិទូកដឆ្នាំចនិងឆ្នាំរោងសម្បត្តិរួមគ្នាល្អឆ្នាំចនិងឆ្នាំម្សាញ់សម្បត្តិព្រះរាជាឆ្នាំចនិងឆ្នាំមមីសម្បត្តិងាយឃ្លាំងឆ្នាំចនិងឆ្នាំមមែសម្បត្តិមហាចៅឆ្នាំចនិងឆ្នាំវកសម្បត្តិទុកដឆ្នាំចនិងឆ្នាំរកាសម្បត្តិសេះក្នុងអាងឆ្នាំចនិងឆ្នាំចសម្បត្តិមេផ្សាឆ្នាំចនិងឆ្នាំកុលសម្បត្តិអ្នកលេងទី12ឆ្នាំកុលឆ្នាំកុលនិងឆ្នាំជូតសម្បត្តិនាម៉ឺនឆ្នាំកុលនិងឆ្នាំឆ្លូវសម្បត្តិស្ដេចតាឆ្នាំកុលនិងឆ្នាំខាលសម្បត្តិទេវតា
ឆ្នាំកុរនិងឆ្នាំថោះសម្បត្តិអរិយទឹកឆ្នាំកុរនិងឆ្នាំរោងសម្បត្តិល្អនៅជាមួយគ្នាបានសុខឆ្នាំកុរនិងឆ្នាំម្សាញ់សម្បត្តិកុដុម្ពីឆ្នាំកុរនិងឆ្នាំមមីសម្បត្តិអ្នកលេងឆ្នាំកុរនិងឆ្នាំមមែសម្បត្តិនាយសំពៅឆ្នាំកុរនិងឆ្នាំវកសម្បត្តិមនុស្សសាមញ្ញឆ្នាំកុរនិងឆ្នាំរកាសម្បត្តិជ្រូកក្នុងទៀមស្រាឆ្នាំកុរនិងឆ្នាំចសម្បត្តិអ្នកលេងឆ្នាំកុរនិងឆ្នាំកុរសម្បត្តិព្រានសត្វវគ្គក្រោយជួបជាមួយនឹងការយកកូនទៅតាមឆ្នាំរបស់ឪពុកម្ដាយ